អនុសារណវាទចំពោះយុវជនដែលធ្លាប់នៅវត្តហើយពួកយុវជនអ្នកកំសត់បើគុំបានវត្តច្រកអាស្រ័យសំអ្នកនឹងឥតមានតម្លៃយប់ថ្ងៃហួសទៅឥតប្រយោជន៍គួរអ្នកកុំភ្លេចវត្តលំនៅទោះអ្នកចេញទៅឆ្ងាយស្រឡោច គួរដឹងគុណវត្តកុំបង្ហោចប្រយោជន៍និងផលផ្ដល់ពុំខានបើមានគេសួរពីកាលរៀនចំណេះរបៀនទាំងប៉ុន្មានអ្នកកុំនិយាយបងវ៉ែដានត្រូវប្រាប់ថាបានចេះព្រោះវត្តកុំពូលបងអួតពួកស្រីស្រីត្រូវស្ដីតាមត្រង់កុំបំភ្លាត់បំផ្លែងបំភ្លើសបំភ្លេចវត្តក្រែងទោសទាញទាត់ឲ្យវិនាសបាយវត្តជាភោចមានព្រលឹងគួរនឹករំពឹងកុំទើសទាសនាមឺនមន្ត្រីមកពីរាជគឺរាជឡើងទៅជាមន្ត្រីបាយផ្ទះបាយវត្តដូចតែគ្នាចំអែតអាត្មាមានជីវីឆ្អែតហើយរៀនសូត្រចេះតិចទីមុនីកើតមានដោយសារវត្តសាធុសូមឲ្យអ្នកបានសុខនិរទុក្ខនិរភ័យសិរីផាត់ជាជនសប្បុរសរបស់រដ្ឋមានបែបមានបទប្រសើរព្រះរាជនិពន្ធដោយសម្ដេចព្រះសង្ឃរាជជួតតាញាណោជួនណាត។